ហើយមានអញហើយអាណាក៏ដោយអាថ្នោតក៏ដោយបើឯងមានអញជាបងហើយឯងកុំខ្លាចបាទអាសៀមឯងខ្លាចផង មួយមួយទៀត អូយអីជួយបាយយំចឹង អត់បាយមិន អូយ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 ហេអូធបាត់ទៅណាហើយ ឥឡូវចង់ដោះស្រាយមិន អូយជុំមកសុបៃបងធោះក៏បាត់ទៀត អឺអូនថយជួបគ្នាលើកទៅតានេះចាំក្រោយ តើលុះ អូយចប់ បងកាប់ពិតមែនតើទៅខ្ញុំភ្លេចប្រាប់ថាខ្ញុំវាមានជំងឺមួយយ៉ាងទៅពេលដែលខ្ញុំបានញ៉ាំថ្នាំហើយទៅធ្វើអារម្មណ៍ខ្ញុំស្រស់ស្រាយបងណាកាប់ពិតខ្ញុំដឹងថាមួយឯងជាមនុស្សល្អមួយឯងមិនប្រកាន់អូនណា អត់ប្រកាន់មិនវាយតប់ដូចចាច់ចូលឯងលើមកស្រាយលឿង អូយភ័យពេកមួយឯងសឡុតអូនពាក់បន្តបច្រាអើយទៅអញដោះស្រាយមួយទេអញអើយ អីមិនទៅទៅជាងចឹងទៅវិញ អញអស់និយាយមក ចុះមកទៅពីនេះអញខ្លាចបង តែខ្លាចអីហើយមានអញហើយអាណាក៏ដោយអាថ្នោតក៏ដោយបើឯងមានអញជាបងហើយឯងកុំខ្លាច លះចឹងហ្មង អើតែខ្លាចអីបាទអាសៀមឯងខ្លាចផង ពីបងផុតអីរកបងធေါ်ដល់ ឯងខ្លាចអី បងនិយាយលះលះចឹងហ្មង អើ ចង់មកបងធូនលះលះ អញ្ចឹង លះចូលចិត្តមកឡើយហ្នឹងព្រោះថា កាច់កាច់ក្រោយទៅ អញតាំងពីសៀមគោមកអញអត់ស្លូតបានទេអូ ចុះណៃឈ្មោះ អត់បានទេ ចុះណៃ ឈ្មោះដូចគ្នាហ្នឹង ទេ ខ្សែ No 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 ចេញមកព្រានរីឃើញស្រីស្អាត អ្នកនោះដូចពិបាកដែរ ម្នាក់ម្នាក់ស្នាមដៃនេះ ជាពិសេស ស្នាមដៃស្នាមដៃខ្ញុំបង ស្អីសក់វែងស្អី ដៃខ្ញុំណា ស្អីចងពីចងអីមនុស្សប្រយ័ត្នណាពេលខ្លះគេគ្រាន់តែបងចង់បានព្រួយហ្នឹងឃើញ អាវហមបាយពេញចិត្តអាវហមហ៎ពីបាយបាយចូលចិត្តបាយក្នុងសាច់ វ៉ាចិត្តខំដែរ អកខ្ញុំមិនបានអកខ្ញុំត្រូវហ្នឹង កុំកុំចិត្តតែរួចជាពិសេសមកចង់ចង់មកចេញមកព្រានរី អូយខ្ញុំនិយាយទៅចុះណៃខ្ញុំសម្រាប់ខ្ញុំវិញណាមនុស្សប្រុសអត់សំខាន់ទេសម្រាប់ខ្ញុំ ចឹង ហ្នឹងខ្ញុំស្តង់ដារមនុស្សសម័យថ្មីនេះទៅថាអូយត្រូវការអីញញ៉ៃមនុស្សប្រុសទេ ហើយឯកាលណាដែលយើងធ្វើខ្លួនញ៉ៃញ៉ៃរហេតរហូតយើងជួបទៅមនុស្សប្របគេហៅថាចើមខ្នងអីចឹង ហើយពីច្រើនណា ដឹង ចិត្តដឹងមក ចា ពួកខ្លះអត់មានសក់ទេតែមាន អុយធ្វើខ្លួនឯងនៅមានក្រាស់សក់ជាប់តាមខ្លួនសក់អត់សូវមានប៉ុន្មានទេ ហើយពួកខ្លះទៀតហ្នឹងមែនតើទៅសក់វិញធ្វើសក់ដាំនេះ ដាំនឹងដាំ3ដងទៀតហ៎ បីដាំហ្នឹងដល់ពេលដាំសក់ទៅអស់មុខលខៅពូ មិនពីដឹង អូអូយដឹងតែគេច្រើនម៉េចឯងចូលចិត្តតាមតាមជីវិតគេហ្មងអូយឯងអត់បាន ខ្ញុំនិយាយតែអូសកាត់ទៅចំឃើញចឹង អូអូកាត់ឃើញទៀត ហ្នឹងហើយហើយឥឡូវនេះគេអីណាគេតាំងខ្លួនគេចនវាចនអីណានេះ ចង់វាទៀតចង់គេចង់ Sorry sorry ហ្នឹងហើយហើយម្នាក់ទៀតនោះអីគេអុកញ៉ាដែរអុកញ៉ាដេករៀនខ្ញុំសូនល្បីថាទីទៀតនឹងដាំសក់ហ្នឹង អញ្ចឹងហ៎ ហ្នឹងហើយលោកញ៉ាដេករៀនហ្នឹង អូគេធម្មតាខ្សែគេតែខ្សែដាំសក់ស្រីដាំសក់ អូ តែខ្ញុំអត់ចូលចិត្តទៀតគាត់មួយគេអាណៃជីវិតខ្ញុំពេកច្រើនណាខ្ញុំយកចិត្តយកជីវិតខ្ញុំហ្នឹងបលេងជាមួយនឹងកីឡាប្រានរាល់ថ្ងៃ30នាទីយល់ទេយល់ អូ ទេ នណាស់ខ្ញុំបានសាច់ដាំមិនដងដងសលេដឹងចាស់ដើមហ៎ អញយកមកគាត់លេងកំ pl ែងបាន ទេបាត់ទៅគុំលៀមមាត់អីដល់គេថាយើងនិយាយស្ត្រីភេទ ឲ្យសៃឲ្យភ្នែកមករហូតហ៎ អូកុំនិយាយគេពួកអប្រូចឹងពួកអប្រែត ពុកចេះហៅគេចឹងអត់ល្អ និយាយទៅយើងនិយាយលេងតែគ្នាយើងទេណា ចឹងនិយាយអត់ យើងមនុស្សមនុស្សស្រីយើងទៅហៅគេអប្រែតអីចឹងអត់សមទេ អត់សមទេ បាអាណៃដឹងហ៎បាបតែបើយើងនិយាយទៅពីអ្នកយើងអត់ដីទេខ្ញុំមកអាយ៉ាដូចដូចលក្ខណៈខ្ញុំអាសាច់ដុំខ្ញុំនេះវាល្មូលណាអាណៃ ល្មូលអស់នេះ ល្មូល ល្មូល ហ្នឹងហើយល្មូលហើយជាពិសេសអាសិចពេកខ្ញុំនេះដល់ពេលមែនតើទៅ អូយឈប់ចេញពីយិនមក ខ្ញុំខ្ញុំទៅកំពង់សោម3ថ្ងៃមើលសិចចេញចេញនេះធ្លែមកហ្មងអាមុនណាសិចពេកមកហ្មង ចឹង ហ្នឹងហើយហើយហើយកកខ្ញុំ តើលុះ ហាត់ទៅហាត់ក អូ ណាយកដែរជាជានេះឆាចោលហ្នឹងតែលុយ ជប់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 សាច់ដុំហ្មងឯងមើល ជាប់ជាប់មួយថ្ងៃហី នេះបើសិនទៅវត្តគេច្រឡំ នាទី ជាប់ពីនាទីហើយ តែវត្តអាចបោះឲ្យ មិនប្រាប់គ្នាអ្នកតុងចង់អត់បានទេយូរយូរលេអាលៀកសាយសាច់ដុំ ហ្នឹងហ្នឹងហ្នឹងមើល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 ឃើញឃើញឃើញ អូឥឡូវឥឡូវចាំតិចគ្នាដាក់មកដែរបើស្អីគ្នាចូលចិត្តហាត់ប្រានហាត់ក្បាច់កូនអីនេះគ្នាយកមកដែរនេះពីណាបាន ខ្ញុំនិយាយទៅដូចថាឈឺសាច់ដុំហ្មងសាច់ដុំ ឥឡូវចាំចាំគ្នាលាបឲ្យនេះអា នេះលាបអាចឡៃចប៉ុយនេះ អូឈប់សិនកាន់សិនអាគេទៅមកឈប់លើទូរស័ព្ទសិនចាំផ្លែតអាឡូហានី មានហាន់លីទៀតអញវិញ អូននៅម្នាក់ឯងណាសែនមែនណាចាំមើលផ្លូវ BA ហ្នឹង No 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 អូយខំអីណា កុំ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 នៅបានចិត្តនៅបានចិត្តវាស្រីតែយើងមើលបានចិត្តបណ្ដោយ អត់ទេអូននៅម្នាក់ឯងសលេងឆ្កែឆ្មាចិត្តហ្នឹង គ្នាយល់ដែរតែ ដើមនេះរួចដែរណាពី ណាបៀអូននៅតែឯងណាសែតចង់បី អឺនិយាយចឹងថ្ងៃមុនលីកលេងបាល់មួយ4ស្មើមួយឌុបមួយ4មុំហ៎ ឈឺបងបាត់ចិត្តក៏ឈឺអាកក៏ឈឺ បែងបែងក្រិចមែនក្រិចកមែន ចឹងមកអូនទៅណា ក្រិចថ្លោះអីមែនទេ ក្រិចថ្លង់ថ្ងៃមុនទៅវាយជាមួយ អូ ពួកខ្ញុំ នេះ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 ចូលមកសណាដាក់មកអើយ តែគេណា គីណាបាំ អូខេ គីណាបាំ អាហ្នឹងមិនគេផឹកហ៎ អេអានេះយកលាបតាអានេះគីណាសម្រាប់គីណាបាំគឺសម្រាប់លាបទៅលើ ពិសី អឺកន្លែងយើងក្រិចថ្លោះ លាបតាណាហ្នឹង គេលាបទៅហ្នឹងជារបស់ខ្មែរផលិត អានេះរបស់ខ្មែរ ខ្មែរខ្មែរអូលេងកីឡាល្អបំផុត ត្រង់បាច់ចេញមកត្រង់បាច់ អេអេគិតទៅខ្ញុំខ្ញុំមិនខ្ញុំខនខនតែគិតថាមុខមុខនឹងមុខមិនមែនមនុស្សល្អមិនត្រឹមតែមនុស្សមិនល្អហើយដៃមិនល្អទៀតថាអត់របៀបម៉េចមិនលួចរបស់ខ្ញុំចឹងហ៎អូគិតទៅអានេះខ្ញុំនៅផ្លេស្រស់នៅហ្នឹងផងលួចលួចលួចឆ្នាំរបស់ខ្ញុំនេះ ចៃលួចលេបឆ្នាំច្រឡំទេ ហើយលើឆ្នាំច្រឡំអីលួចរបស់ខ្ញុំឲ្យស្រស់នេះនេះសណាហើយណាដែលខ្ញុំនៅហ្នឹងលួចតែមួយឆ្នាំតិចទៀតមិនស្រួលលួចកាបូបលុយលួចតែអត់លួចខ្ញុំអត់លេងហ្មងនេះហើយមកមកប្រពន្ធហ្នឹងដែរមិនមិនចរិតអត់ហ្មងអាសូរតែថ្ងៃទៅនេះអត់ថ្ងៃទេមានលក់នៅគ្រប់ទីកន្លែងមានកំប្រងរត់តែមិនចាំបាច់ធ្វើមនុស្សអន់ចរិតហ្មង ចៃគិតគិតថាអានេះផនចៃមែន ហើយចុះណាមិនបោះខ្ញុំឲ្យបោះណាគេទៀតហ៎ណាមិនបោះខ្ញុំនេះចុះណាមិនបោះខ្ញុំនេះគេញ៉ែក្លិនដៃខ្ញុំឲ្យឲ្យច្បាស់ចាយហ្មងមានមានតែកញ្ចៅដៃខ្ញុំទៀតបើមិនជឿឲ្យគេមកបណ្ឌិតមើលនេះកញ្ចៅដៃខ្ញុំពេញហ្នឹងឯង ឥឡូវខ្ញុំសួរលោកឯងចង់មិនហ៎គ្រាន់តែខ្ញុំចូលមកអង្គុយមិញសឡក់ខ្ញុំសឡក់លើសឡក់ក្រោមឯងឃើញខ្ញុំពាក់ស៊ីស៊ីហ្នឹងគាត់ថាខ្ញុំហ្នឹងមិនហ៎អស់ពីប៉ុណ្ណាលួចឆ្នាំរបស់ខ្ញុំទៀតហ៎ ពីមុនគាត់គិតថានៅនោះល្អខ្លះដល់ពេលនិយាយទៅអស់និយាយរកកន្លែងដាក់ចំណុចនៅល្អវាអត់ឃើញមកហ្នឹង និយាយហ្នឹងនិយាយមើលងាយខ្ញុំមែនចេញចេញមកលឿនចេញមកក្រៅមកឈុននេះលឿនឡើងមកលឿន ចេញទៅចូល មកឈរអត់ខ្ញុំទេប្តឹងប៉ូលីសឥឡូវណាឥឡូវនិយាយជាមួយខ្ញុំឲ្យស្រួលមកថាហេតុអីគ្រាន់តែមិញខ្ញុំអង្គុយនិយាយទូរស័ព្ទជាមួយហានីខ្ញុំមកផ្លែតមិនបានលួចរបស់ខ្ញុំ ណែចែឈួតឈួតទេលួចស្អីផាន់ខ្ញុំតែចែទេលួចផាន់គេនេះ អូថាខ្ញុំលួចទៀតថាខ្ញុំលួចទៀត អូយអីជួយវាយខ្ញុំចឹង អត់វាយមិននេះនេះ អូយ នេះ អូយអូយអូយហេអូធមកតណៅទេ ឥឡូវចង់ដោះស្រាយមិន អីចែវាយអូយជុំមកសុបៃបងធោកបាត់ទៀត ចឹងហើយ ស្អី ទេ តាលុ សុំទោសមិញខ្ញុំយកទៅទប់ទឹកលៀបលើទប់ទឹកហ្នឹង អ មួយ ចឹង ស្អាត ទៅវាយគាត់នឹងខុសហើយយល់អត់ អញ្ចឹង តែធ្វើមួយហើយឥឡូវនេះខ្ញុំជុំគូខ្លាញ់ទេ ជួគូប្រេងតែអញដោះស្រាយមិនអើយចៅអើយ ណែដោះស្រាយភ្លាមបើនិយាយស្អីខ្លះមិនថាគេនេះតែភ្លាមខ្ញុំ បងកាប់ពិតមែនតើទៅខ្ញុំភ្លេចប្រាប់ថាខ្ញុំវាមានជំងឺមួយយ៉ាងទៅពេលដែលខ្ញុំបានញ៉ាំថ្នាំហើយទៅធ្វើអារម្មណ៍ខ្ញុំស្រស់ស្រាយ ជឿស្អីមកស្រាយមក ឈឺក្បាលពេលមករដូវធុញថប់តបប្រមល់ជាពិសេសនៅពេលដែលលេងកីឡាវាឈឺចុកសពុត ណែផនខ្ញុំមិនមែនមានតែអាហ្នឹងទេណែខ្ញុំមានតាំងប្រភេទថ្នាំលេបទៀតហ៎ ចឹងហើយហើយដល់ស្រាយហ្នឹងតែមុនហ្នឹង អឺបងអូនថយជួបគ្នានៅរដូវតើនេះឆ្នាំក្រោយ អូយចប់ បងណាកាពិតខ្ញុំដឹងថាមកឯងជាមនុស្សល្អមកឯងមិនប្រកាន់អូនណា អត់ប្រកាន់មិនវាយតប់ដូចចែកចូលឯងលឿមកស្រាយភ្លាម អូយភ័យពេកមកឯងសឡុតអូនពាក់បន្តបច្រា អត់ស្រាយខ្ញុំភ្លាម ទៅចាំគេដោះស្រាយជាមួយក៏បានដែរ អីគេ ឲ្យមកគេមិនមួយឯងណានាំទុកឲ្យអូនយកមកលៀបយកមករត់អីគុណណាបង ហើយយកផងខ្ញុំទៀត អើយទៅអញដោះស្រាយមួយទៀតអញអើយ អីមិនទៅទៅជាងចឹងទៅវិញទេនេះគឺគីណាល់បាំ នេះគឺជាគីណាល់អ៊ីបុយ គីណាល់បាំសម្រាប់លាប គីណាល់អ៊ីបុយជាប្រភេទថ្នាំគ្រាប់សម្រាប់លេប គីណាល់បាំគឺជាផលិតផលរបស់ខ្មែរផលិតដោយឱសថការីរបស់ខ្មែរយើងតែម្ដង ចំពោះបងប្អូនទាំងអស់គ្នាដែលមានបញ្ហាឈឺចុករយថ្លោះឈឺសាច់ដុំកុំភ្លេចគីណាល់បាំ